បងប្អូនបាទជំរាបសួរបងប្អូនបាទនេះខ្ញុំមកនៅចំពីមុខនៃព្រះវិហារ7ល្វែងប្រាសាទព្រះវិហារ7ល្វែងបងប្អូនណាប្រាសាទព្រះវិហារ7ល្វែងនេះគឺជាប្រាសាទតូចមួយបងប្អូនតូចមួយដែលបងប្អូននេះទេសចរយើងលោកពំសើមកទេសនាទេបងប្អូនណាប៉ុន្តែបើបងប្អូនមកទេសនាប្រកាសជាចាប់អារម្មណ៍មែនទែនបងប្អូនណាពីព្រោះថាប្រាសាទព្រះវិហារ7ល្វែងនេះបងប្អូននៅប៉មកណ្ដាលមានតម្កល់បដិមារូបចម្លាក់និមិត្តរូបនៃព្រះបាទជ័យវរ្ម័នទី7បងប្អូនណាព្រះភ័ក្ររបស់ព្រះអង្គដែលលោកគង់សមាធិដល់លើនគររាជថាព្រះភ័ក្រលោកគឺថាដូចគ្នានឹងព្រះភ័ក្រព្រះជ័យវរ្ម័នទី7ហើយព្រះអង្គមានព្រះនាមថាព្រះជ័យពុទ្ធមហានាថគឺជ័យបុណ្ឌាមហាធនាបងប្អូនណាជ័យតំណាងឲ្យជ័យវរ្ម័នទី7ពុទ្ធនោះតំណាងឲ្យព្រះសមណគុដមរមគ្រូនៃយើងមហានាថគឺផានិពានដ៏អស្ចារ្យបងប្អូនណាអញ្ចឹងខ្ញុំនឹងណែនាំជូនបងប្អូនឲ្យបានស្គាល់ប្រាសាទពិហិ7ល្វែងនៅពេលបន្តិចទៀតនេះបាទនេះជម្រាបសួរលោកយាយម្ដងទៀតដល់លោកយាយលោកជាអ្នកដែលប្រចាំការនៅវិហារប្រាសាទ7ល្វែងនឹងឯងតែគេហៅខ្ញុំណាបាទសុំទោសបាទបាទឧកាសកបពិតខ្ញុំម្ចាស់សូមអូនកាយខ្វាយគោរពរតនានិមន្តគុណព្រះបរមីម្ចាស់ទឹកម្ចាស់ដីម្ចាស់នគរព្រះអង្គកកើតទឹកដីព្រះបរមីព្រះអង្គពុទ្ធជ័យមហានិតរាជាអ្នកទេពគុកខ្លោកបាទខ្ញុំម្ចាស់សូមគោរពសូមមន់យើងបើផ្លូវបើពលឺជួយកូនចៅឲ្យបានសុខបានជាបានចម្រើនឧកាសកបពិតខ្ញុំម្ចាស់សូមអោនកាយថ្វាយគោរពរតនានិមន្តគុណព្រះមេត្តាមហានគរកន្លែងកូនឯងអង្គុយមិញហ្នឹងព្រះមេត្តាបាទព្រះមេត្តាបាទព្រះមេត្តាមហានគរមរកតពេជ្រមនីរស្មីពេជ្រមនីរស្មីបាទបងប្អូនសម្រាប់លោកយាយគាត់មានប្រសាសន៍ល្អណាស់គាត់សូត្របាទគេមានហៅថាមួយទៀតឧកាសកបពិតខ្ញុំម្ចាស់សូមគោរពព្រះមេត្តាបបៃដាប្រម៉ែមិច្ចលិនបៃដាមេត្តាកោះគោកភ្លុកមេត្តាបៃដាស្ដេចចក្រវាពពុះស្នូកាប្រម៉ែធរណីស្ដេចក្រុងពលីប្រម៉ែសេវៈព្រះវិស្ណុព្រះមនីអិស័យព្រំព្រះមនីអិស័យសិទ្ធព្រះមនីអិស័យសង្កៈបរិយព្រះមនីអិស័យអគិនេតកលិឆេះប្រម៉ែគង់ស្អីខ្ញុំចាស់សូមគោរពព្រះអង្គពេជ្រពុនរាយខ្ញុំចាស់សូមគោរពសូមមន្តយើងជួយទឹកដីក្រុងកម្ពុជានិងជួយប្រជានរាជហើយនឹងជួយសាសនាព្រះមហាក្សត្រឲ្យបានរីកចម្រើនកំកាំងរុងរឿងនិងប្រជានរាជបានសេចក្តីសុខសាធុសាធុសាធុឧកាសកបពិតខ្ញុំម្ចាស់សូមគោរពគុណបរមីព្រះរាជាជ័យវរ្ម័នទី2ព្រះរាជាជ័យវរ្ម័នទី7ប្រម៉ែអន្តរទេវីបើទេវីជ័យទេវីបញ្ញងសោមាលីយីប្របាទហ៊ុនទៀនបើឈុកសបើឈុកក្រហមធីតាមុខរឿងទីប៉ារាំងកៃសៃបតំពោម្ចាស់បងសិរីមហាវិជ័យ90ប្រទេសជាកោតមៃបរមីរូបទឹកញៀនទឹកទាំងអស់សូមយើងជួយជួយកូនជួយចៅទាំងអស់អ្នកកាន់ច្បាប់គ្រប់គ្រងច្បាប់សូមឲ្យត្រង់ហើយឲ្យល្អអ្នកដែលមិនល្អសូមឲ្យដើរផ្លូវល្អឡើងហើយក៏សូមឲ្យមានពលឺភ្លឺដូចខែរះពេញបរមីឡើងបាទល្អណាស់ដើម្បីញៀងអ្វីដែលមិនល្អឲ្យខ្លាយទៅជាល្អទាំងអស់មិនអាចទៅរួចបាទបាទបាទសូមឲ្យសុខហើយចម្រើនបានហើយបាទសាធុសាធុយាយបាទអរគុណច្រើនបាទបាទបងប្អូនលោកយាយគឺជាអ្នកដែលថារិសានៅអាស្រមប្រាសាទព្រះវិហារ7ល្វែងលោកយាយបានសូត្រធម៌រំលឹកដល់ដួងព្រលឹងបុព្វបុរសយើងក៏ដូចជាធឿសាសនាព្រះពុទ្ធធឿសាសនាប្រម៉ាញ់លេខចម្រោះជាមួយគ្នាគឺថាសូមឲ្យដួងព្រលឹងទាំងអស់នៃជំនឿប្រទេសកម្ពុជាយើងទាំងព្រះពុទ្ធប្រម៉ាញ់សាសនាដួងព្រលឹងបុព្វបុរសសន្ធិដ្ឋជួយការពារទឹកដីរបស់យើងឲ្យក្លាយជាមហានគរឡើងវិញនេះតែលោកយាយមានប្រសាសន៍អញ្ចឹងលោកយាយបាទលោកយាយដើរជួតអាស្រមលោកយាយហើយបាទបាទនោះអាស្រមលោកយាយស្អាតណាស់មានតាពីតុងជាតិតុងជាតិតុងសាសនាតុងព្រះមហាក្សត្រគឺថាប្រាសាទព្រះ7ល្វែងគឺថាមានប្រតិឋានល្អមលុបឈើត្រឹងត្រឹងឆៃ
បងប្អូនមកលេងនេះគឺថាពុពេញតដោយភាពស្រស់ស្រាយក្រៅតែពីដួងប្រលឹងទឹកនៃបពាករបស់យើងនៅទីក្រុងអង្គរធំបងប្អូនណាបាទបាទតទៅនេះខ្ញុំសូមបងប្អូនមេត្តាសន្តាប់ជាមួយខ្ញុំបាទអំពីសំណងនៃប្រាសាទព្រះវិហារ7ល្វែងបាទប្រាសាទព្រះវិហារ7ល្វែងមានទីតាំងក្នុងក្រុងអង្គរធំនៅពីខាងក្រោយឬខាងកើតប្រាសាទសូព្រាត់ឬហៅថាប្រាសាទនាង12តាមបណ្ដោយផ្លូវទៅកាន់ខ្លោងទ្វារជ័យពីទីលានជលដំរីនៅមកខាងផ្លូវជាមួយអារាមវត្តសាងទុកឬក៏វត្តតាំងតុកទីអារាមប្រាសាទដ៏តូចច្រឡឹងពោពេញដោយនិមិត្តរូបនៃដួងព្រលឹងចម្រុះរវាងជំនឿខ្មែររួមបញ្ចូលទាំងជំនឿមេបាម្ចាស់ទឹកម្ចាស់ដីជំនឿសាសនាព្រាហ្មណ៍ជំនឿព្រះពុទ្ធសាសនានិកាយមហាយាននិងជំនឿព្រះពុទ្ធសាសនានិកាយហីនយានឬក៏ហៅថាថេរវាទដែលពុំសូវមានមនុស្សច្រើនទេដែលបានស្គាល់និងចូលទៅទេសនាឬក៏ដូចជាចូលទៅបួងសួងសម្បងសម្រោមសំពោជ័យពីដួងវិញ្ញាណនៃព្រះបាទជ័យវរ្ម័នទី7ដែលមានរូបតំណាងជាព្រះពុទ្ធអង្គគង់លើនគរាជព្រោះសំអាងថាជាអារាមដ៏តូចមួយតែបើបងប្អូនបានចូលទៅទេសនាឬចូលទៅបួងសួងបងប្អូនប្រកបជាមានអារម្មណ៍រំញោចក្នុងចិត្តព្រោះតែដើមឈើធំធំដុះរອບនឹងកំផែងថ្មបៃក្រៀមកំដរដោយសម្លេងសត្វរីកណ្ដឹងដែលបង្កើតបាននូវភាពអកំបាំងក្នុងចិត្តនឹកអឡោះអាល័យគេដនតាដែលបន្សល់ទុកឲ្យបាទដូច្នេះសូមបងប្អូនមេត្តាបន្តជាមួយខ្ញុំបាទតទៅទៀតបាទខ្ញុំសូមបញ្ជាក់ថាបន្ទាប់ពីបងប្អូនទស្សនាคลิปវីដេអូរបស់យើងខ្ញុំហើយបើសិនបងប្អូនគិតថាអាចទទួលយកបានសូមបងប្អូនមេត្តាជួយ Subscribe ឲ្យយើងខ្ញុំដោយអនុគ្រោះផងបាទសូមអរគុណបាទបាទបងប្អូនសូមមេត្តាកុំភ្លេចជួយចុច Subscribe ជាភាសាអង់គ្លេសឬពាក្យជាវជាភាសាខ្មែរដែលមានអក្សរពើក្រហមនៅក្រោមវីដេអូឲ្យយើងខ្ញុំតាំងពីនេះផងបាទជាបន្តខ្ញុំសូមអធិប្បាយអំពីទំហំបរិវេណនៃប្រាង្គប្រាសាទទីអារាមព្រះវិហារ7ល្វែងទីអារាមនេះមានកំផែងថ្មបៃក្រៀមហ៊ុំព័ទ្ធជុំវិញពីខាងក្រៅដែលមានបណ្ដោយពីខាងលិចទៅខាងកើតប្រវែង120ម៉ែត្រទៅទឹងពីខាងជើងមកខាងត្បូងប្រវែង35ម៉ែត្រប្រាសាទអារាមនេះសង់ឡើងក្នុងរជ្ជកាលនៃរាជវង្សានុវង្សព្រះបាទត្រសក់ផ្អែមក្នុងកំឡុងចុងសតវត្សទី13រហូតដល់ពួកសៀមចូលមកបំផ្លិចបំផ្លាញក្រុងអង្គរក្នុងឆ្នាំ1352ដល់ឆ្នាំ1432បាទជាបន្តសូមបងប្អូនមេត្តាតាមដានជាមួយខ្ញុំបាទទៅចិនខាងលើបាទសូមគោរពអញ្ជើញបាទបាទបងប្អូនបាទខ្ញុំបាទសូមជម្រាបសួរម្ដងទៀតបងប្អូនណាបងប្អូននេះខ្ញុំចង់ជម្រាបជូនបងប្អូនអំពីគ្រឹះសីមាបងប្អូនណាសីមានេះគឺថាលោកដាក់ទាំងអស់8 18ដំណាក់ទិសទាំង8នៃចក្រវាលគឺថាការពារអពត្រុកចង្រៃយិអសុរកាយសភវៈអក្រក់កុំឲ្យមកបៀតបៀនដល់ព្រះពុទ្ធអង្គដែលលោកគង់នៅចំកណ្ដាលនៃព្រះវិហារបងប្អូនណាព្រះវិហារចឹងព្រះវិហារ7ល្វែងនេះបងប្អូនគឺសង់នៅសម័យរាជវង្សានុវង្សព្រះបាទត្រសក់ផ្អែមដែលរាជវង្សានុវង្សព្រះបាទត្រសក់ផ្អែមលោកគោរពសាសនាព្រះពុទ្ធផ្នែកថេរវាទហីនយានចឹងហើយបើយើងឃើញមានសីមាដូចវត្តអារាមយើងបច្ចុប្បន្នដូចគ្នាដែរបងប្អូនណាដូចគ្នាដែរប៉ុន្តែសម័យមុនលោកដាក់មកគូបងប្អូនណាញីឈ្មោលបងញីឈ្មោលបងប្អូនយ៉ាអំពើនេះតម្រងនេះសាឡាក់នេះសាឡាក់ឈ្ងីនៅសាឡាក់ឈ្មោលណាមកគូគូបគ្នាដើម្បីនិមិត្តរូបនៃការប្រឆាំងសភាវៈអាក្រក់មួយខិតញីមួយខិតឈ្មោល
ឬក៏មួយតំណាងឲ្យថ្ងៃខារណូចមួយតំណាងខាត់ថាច់ពេញបារមីណាខារណូចខាងខ្នាតអរបងណាដើម្បីការពារដើម្បីនិមិត្តរូបនៃការបំលាស់បដូរនៅសរីរមង្គលផ្លោកណ្ដាលបងប្អូនណាតំណាងអញ្ចឹងបងប្អូនណាបាទព្រះពុទ្ធសាសនាថេរវាទព្រះសម្ណកឧត្តមលោកអប់រំយើងជួបផ្លោកណ្ដាលចាំបងប្អូនមាន2នេះតំណាងដំណោះស្រាយផ្លោកណ្ដាលទើបបានទទួលនូវផលសម្រេចនៃជីវិតរបស់យើងបងប្អូនណាបាទបាទគឺបងប្អូនប្រសាទបាទបងប្អូនណាចាំជម្រាបបងប្អូនក្រោយៗទៀតនៅរឿងរ៉ាវដែលជាប់ទាក់ទិននឹងព្រះវិហារ7វែងនៃព្រះជីពុទ្ធមហានីរបស់យើងបងប្អូនណាបាទបាទលើកំពែងទី2នៃទីអារាមប្រាសាទព្រះវិហារ7វែងមានទំហំបណ្ដោយ50ម៉ែត្រខ្ញុំសូមបញ្ជាក់ថាកាលណានិយាយពីបណ្ដោយសូមបងប្អូនមេត្តាដឹងថាគឺសម្ដៅពីលេខមកកើតឯទទឹង18ម៉ែត្រពីជើងទៅត្បូងអ្វីដែលគួរឲ្យចាប់អារម្មណ៍ក្នុងកំពែងទី2នេះគឺការដាក់តាំងនៅសលាសីមាអំពីថ្មភក់មួយគូគ្រប់ជ្រឹកទាំង8ដើម្បីការពារជាន់ខាងលើនៃទីអារាមដែលតំណាងឲ្យការការពារពីសភាវៈអាក្រក់និងពីឧបទ្រពចង្រៃចំពោះសលាសីមាមួយគូទាំង2នេះគឺមួយតំណាងឲ្យញីនិងតំណាងឲ្យឈ្មោលតំណាងឲ្យខាងខ្នាតនិងខារណូចតំណាងឲ្យខាងលើនិងខាងក្រោមមេឃនិងដីដើម្បីស្វែងរកដំណោះស្រាយផ្លោកកណ្ដាលតាមទ្រឹស្ដីអវាទរបស់ព្រះបរមគ្រូត្រៃភពនៃសាសនានិកាយថេរវាទឬហីនយានជាបន្តសូមបងប្អូនមេត្តាទៅជាមួយខ្ញុំបាទនៅចិនខាងលើបាទសូមអញ្ជើញHello ជម្រាបសួរបងប្អូនបាទបាទបងប្អូនក្មួយៗនឹងប្រិយមិត្តថ្ងៃនេះខ្ញុំបាទនឹងបងប្អូនសឿនធីបាននាំគ្នាមកដល់អាស្រមរបស់ព្រះពុទ្ធអង្គដែលស្គាល់ឈ្មោះថាព្រះជីពុទ្ធមហានាថជាភាសាសំស្ក្រឹតស្គាល់ថាចាយាបុដាមហតនាព្រះពុទ្ធអង្គរូបនេះគឺថាត្រូវបានមន្ទីរអភិរិយអង្គរសាលាបារាំងចុងបុព្វានៅឆ្នាំ1935ពពួកអស់លោកបានធ្វើកំណាយនៅចំកណ្ដាលនៃប្រាសាទបាយ័នហើយពពួកអស់លោកក៏បានរកឃើញសំណាករបស់ព្រះអង្គនៅក្នុងជំរៅក្រោមប្រាសាទគ្រឹះនៃប៉មកណ្ដាលប្រាសាទបាយ័នប្រហែលជាជាង10ម៉ែត្រជ្រៅណាស់បងប្អូនប៉ុន្តែពេលគេរកឃើញសំណាក់ព្រះអង្គនោះគឺថាសំណាក់នេះគេបានត្រូវគេវាយបំបាក់ខ្ទេចខ្ទីបងប្អូនណាបងប្អូនឃើញស្នាមតពីស៊ីម៉ងស្នាមប្រេះនឹងគឺថាការបែកបាក់អញ្ចឹងហើយបានសាលាបារាំងចុងបុព្វានៃមន្ទីរអភិរិយអង្គរលោកក៏បានធ្វើការជួសជុលឡើងវិញបងប្អូនណាជួសជុលឡើងវិញដែលកំពស់សរុបបងប្អូនយើងកំពស់សរុបចាប់ពីបាទគ្រឹះបាឡាំងបាទគឺជើងតម្រោរហូតទៅដល់កំពូលនៃអនេករាជគឺមានកំពស់7ម៉ែត្របងប្អូនណា7ម៉ែត្រនឹងសត្វតែមានអេនមីតរូបនៃចំនួន7បងប្អូនណា7គឺតំណាងឲ្យ7ថ្ងៃនៃសប្តាហ៍គឺលោកយកចិត្តទុកដាក់ប្រទៀនពោការព្រះព្រះនគរទុបបីជាបាឡាំងរបស់លោកបងប្អូនបាឡាំងគ្រឹះរបស់ក៏7ថ្ងៃដែរបងប្អូន1 2 3 4 5 6អបបងប្អូន7ថ្នាក់ដែរបងប្អូនណាសម្រាប់មកទៀតបងប្អូន1 2 3 4 5 6ទេបងប្អូន7បងប្អូនមើលបងប្អូន7ទេបងប្អូនណា7បងប្អូនណា7ទេបងប្អូនទេ7បងប្អូន7ថ្នាក់7ថ្នាក់ទៅហើយលោកកងនៅលើរង្វេលនេក្រីបីជាន់មកបីជាន់បងប្អូនណានេះជានិមិត្តរូប3ជាន់គឺតំណាងត្រៃភពបងប្អូនត្រៃភពត្រៃភពហើយលោកអាចធ្វើទាំងសមាធិដើម្បីស្មងស្មាតដើម្បីការពារដើម្បីទទួលនៅកម្លាំងធាតដើម្បីដឹកនាំព្រះនគរឲ្យបានរីកចម្រើនបងប្អូនណាទីកាប់ទាំងសមាធិ
ហើយនេកគេបានបើកពពាក្បាល7ដែរបងប្អូន7គឺតំណាងឲ្យថ្ងៃទាំង7នៃសប្តាហ៍គឺជាលេខចំនួនដ៏ស័ក្តិសិទ្ធិបំផុតបងប្អូនណាខ្ញុំនឹងជម្រាបបងប្អូនបន្តិចទៀតនេះលំអិតអំពីប្រវត្តិរបស់ព្រះអង្គគ្រាន់តែចង់ណែនាំបងប្អូនឲ្យដឹងអំពីសំណាក់ព្រះអង្គប៉ុណ្ណេះសិនប្រងអស្ចារ្យណាស់បងប្អូនព្រះភ័ក្ររបស់ព្រះអង្គដូចនឹងព្រះភ័ក្រព្រះបាទជ័យវរ្ម័នទី7ផងដែរបងប្អូនណាបាទបាទសូមជម្រាបលោកសិនបងប្អូនបាទនៅជនខាងលើជាជនទី3ដែលតំណាងឲ្យឋានសួគ៌នភលីបច្ចុប្បន្ននេះមានដាក់តម្កល់ព្រះពុទ្ធអង្គប្រណិយដែលតំណាងឲ្យរូបសំណាកព្រះបាទជ័យវរ្ម័នទី7សម្រាប់ទុកជានិមិត្តរូបនៃពេលដែលព្រះអង្គសោយទីមង្គតលាចាកលោកភពផែនដីហើយដួងព្រលឹងរបស់ព្រះអង្គទ្រង់យាងទៅកាន់ឋាននិព្វានគង់ជាសក់ផុតទុកកង្វល់ផងទាំងពួងជាមួយព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងហេតុដូច្នេះហើយបានជាព្រះអង្គប្រើព្រះមរណនាមថាព្រះជីពុទ្ធមហានាថដែលមានន័យថាដូចដែលខ្ញុំបានរៀបរាប់ប្រាប់រួចមកហើយកាលពីខាងដើមនៃคลิปវីដេអូនេះស្រាប់គឺព្រះជ័យវរ្ម័នទី7សោយសក់ជាមួយព្រះពុទ្ធក្នុងឋាននិព្វាននោះឯងហើយខ្ញុំក៏បានជម្រាបថាព្រះពុទ្ធប្រណិយនេះដែលមានព្រះនាមព្រះជ័យពុទ្ធមហានាថត្រូវបានក្រុមអ្នកជំនាញការបារាំងនៃសាលាចុងបុព្វានៃមន្ទីរអភិរក្សអង្គរធ្វើកំណែរកឃើញក្នុងប៉មកណ្ដាលនៃប្រាសាទបាយ័នហើយដោយសំណុំពរពីព្រះមហាក្សត្រខ្មែរគឺព្រះបាទមុនីវង្សក្នុងឆ្នាំ1537ឲ្យយករូបសំណាកព្រះជីពុទ្ធមហានាថមកដាក់តម្កល់ក្នុងអារាមព្រះវិហារ7វែងដើម្បីព្រះអង្គមានភាពងាយស្រួលចូលមកបំបាយថ្វាយបង្គំពេលដែលព្រះអង្គយាងមកកំសាលឫសិនចិត្តអង្គរម្ដងម្ដងដោយម្យ៉ាងអារាមមហិព្រះវិហារ7វែងនៅមិនទាន់មានរូបសំណាកណាមួយមកតម្កល់ផងដែរដោយហេតុថាព្រះពុទ្ធអង្គក្នុងរាជវង្សព្រះបាទត្រសក់ផ្អែមត្រូវបានគេបំភ្លេចបំផ្លាញតាំងពីសម័យនៃសង្គ្រាមរៀងជុលជាមួយពួកសៀមមកម្ល៉េះដូច្នេះសូមបងប្អូនមេត្តាបន្តទៀតបាទនៅលើកំផែងចិនទី3ដែលខ្ញុំបានពិពណ៌នាអំបញ្ញមិញអំពីរូបចម្លាក់ព្រះជីពុទ្ធមហានាថនោះកំពែងនេះមានប្រវែងទទឹង8ម៉ែត្រនិងបណ្ដោយ18ម៉ែត្រមានអាស្រមដែលទើបនឹងសង់មិនយូរប៉ុន្មាននេះដែរក៏ប៉ុន្តែបច្ចុប្បន្ននេះមានបងប្អូនជនជាតិខ្មែរអ្នកដែលដឹងទីតាំងព្រះវិហារ7វែងអ្នកដែលគោរពជួជំនឿព្រះពុទ្ធជ័យមហានាថពួកគាត់តែងតែមកបួងសួងសំពោលើករាសីដើម្បីឲ្យពួកគាត់បានជាពីជំងឺឈឺស្កាត់នានារកស៊ីមានបានសុខសប្បាយជាដើមលក្ខនឹងលក្ខតាមជំនឿប្រពៃណីខ្មែរតាំងពីបុរាណតរៀងមកដែលមានដូនជីលោកអ្នករិសាអាស្រមដែលដូនជីស្លៀកពាក់សំលៀកបំពាក់ជារើសពណ៌តាមថ្ងៃនៃសប្តាហ៍ដូនជីខិតខំថែរក្សាផ្សែផ្សំឋានខ្មែរនិងទស្សទាយគុណគូឲ្យបងប្អូនអ្នកដែលមានជំនឿមកទីអាស្រមព្រះជីពុទ្ធមហានាថនៃព្រះវិហារ7វែងជាហោហែដូច្នេះសូមបងប្អូនមេត្តាតាមដានបន្តទៀតបាទយើងបាទនេះជាលោកយាយដែលគាត់ជាម្ចាស់អាស្រមព្រះជីពុទ្ធមហានាថព្រះវិហារ7វែងគឺថាលោកយាយសំអស្ចារ្យណាស់លោកយាយពាក់សម្លៀកបំពាក់ទៅតាមថ្ងៃនេះសប្តាហ៍ថ្ងៃនេះគឺថ្ងៃអាទិត្យលោកយាយបានសម្លៀកបំពាក់ពើក្រហមច្រាលដូចខ្ញុំជម្រាបជូនបងប្អូនអំពីនិមិត្តរូបនៃមហេសីព្រះរាជាកាលពីខ្ញុំធ្វើឃ្លីបវីដេអូអំពីប្រាសាទភិមានអាកាសនិងបរិជ្ជវាំងគឺថាមហេសីទី1គឺលោកត្រង់គ្រឿងពើក្រហមចឹងដែរអូពិសាកូរាមឿធិយៈគូប្រមាណនេះមានមានទូតាមនិយមនៃថៃនៃសប្តាហ៍បាទលោកយាយអាចារ្យណាស់ហើយលោកយាយពាក្យខ្សែកម្មគឺតំណាងនេះជាប្រពៃណីរបស់ខ្មែរយើងតាំងពីសម័យបុរាណតរៀងមកលោកយាយហាក់ដូចជាតំណាងឲ្យជាមហេសីជាម្ចាស់ទឹកម្ចាស់ដីនៃទីក្រុងអង្គរធំយុសធរិបុរៈចឹងដែរមើលទម្រង់មករបស់លោកយាយសាសប្រព្រឹមណាបាទបាទបាក់សម្រាប់សួរលោកយាយបាទសាសធុកអគិវេបាទបាទបាទ
បាទបងប្អូនដូចដែលខ្ញុំបានជម្រាបជូនថាអាស្រមព្រះវិហារ7វែងមានដូនជីម្នាក់ថែរក្សាដូនជីចេះគុណគូលេអតៈចេះទុតិយសន្លឹកបានិងចេះផ្សំឆ្នាំខ្មែរហើយលោកយាយក៏ចេះភាសាសំស្ក្រឹតនិងភាសាខ្មែរបរាណខ្លះខ្លះដែលត្រូវគ្នាទៅនឹងអាស្រមដែលមានរូបសំណាកព្រះជីពុតមហានាថដ៏មានបុណ្យក៏ប្រថាប់នៅជាបន្តសូមបងប្អូនមេត្តាតាមដានថាហេតុដូចម្តេចបានជាឲ្យតែមានទីអាស្រមសាសនាព្រះពុទ្ធថេរវាទនៃរាជវង្សានុវង្សព្រះបាទរស័កប៉ែមតែងតែមានគ្រឹះថ្មរៀងការេបុនជ្រុងស្ថិតនៅពីក្រោយផ្នែកខាងលិចនៃព្រះវិហារព្រះសម្មាសម្ពុទ្ធដូច្នេះសូមមេត្តាបន្តតាមដានបាទបងប្អូនបាទខ្ញុំចង់ជម្រាបបងប្អូននេះណែគ្រឹះនេះបងប្អូនគ្រឹះនេះប្រវែង18ម៉ែត្រ4ជ្រុងបងប្អូនណានឹងជាប្រពៃណីសំណង់ព្រះវិហារក្នុងសម័យកាលនៃរាជវង្សានុវង្សព្រះបាទទស្សផែមកាលណាលោកធ្វើព្រះវិហារព្រះពុទ្ធសាសនាថេរវាទសម័យព្រះបាទទស្សផែមគឺលោកតែងថាបន្ទាប់ពីមានព្រះវិហារជាធម្មតាដែលសង់អំពីឈើហើយនៅពីក្រោយព្រះវិហារនោះគឺថាជានិច្ចកាលគឺលោកមានសំណង់គ្រឹះ4ជ្រុងស្មើបងប្អូនណារៀងការ៉េនឹងគឺថាចំពោះខ្ញុំគឺថាកន្លែងនេះគឺជាទីកន្លែងសម្រាប់ដាក់តម្កល់នៅរូបចម្លាក់បដិមានៃលទ្ធិបុគ្គលនិយមលោកចម្រុះជាមួយសាសនាព្រាហ្មណ៍ប្រមាញ់ជាមួយគ្នាបងប្អូនណាពីព្រោះពុទ្ធសាសនាថេរវាទនៃព្រះបាទទស្សផែមក៏លោកគោរពបូជាជំនឿដួងប្រលឹងបុព្វបរោះម្ចាស់ទឹកម្ចាស់ដីដូនតាម្ចាស់ស្រុកក៏ដូចជាលោកជឿចំពោះជំនឿនៃសាសនាហិណ្ឌូនិងព្រាហ្មណ៍ផងដែរបងប្អូនណាដូច្នេះបងប្អូនឡើងទៅលើមួយខ្ញុំបន្តិចបងប្អូនណាអូខេបងប្អូនបាទបងប្អូនបាទនេះខ្ញុំមកដល់គ្រឹះសំណង់ដែលខ្ញុំនិយាយអំបញ្ញមិញអំពីប្រវែង18ម៉ែត្រ4ជ្រុងបងប្អូនណាស្ថិតនៅពីក្រោយព្រះវិហារនៃតំពេលវែងនៃអាស្រមព្រះជីពុទ្ធមហានាថសម័យបច្ចុប្បន្ននេះបងប្អូនណាទីតាំងនេះបងប្អូននៅពីក្រោយនៃប្រាសាទសុព្រតឬក៏ប្រាសាទនាង12បងប្អូនដែលល្បីល្បាញប្រាសាទនាង12ប្រាសាទសុព្រតបងប្អូននៅពីមុខនោះបងប្អូនណាអញ្ចឹងថ្ងៃនេះបងប្អូនអាចមកទស្សនាទីលានជលដំរីបន្ទាប់មកបងប្អូនជួបមកទស្សនាប្រាសាទសុព្រតឬប្រាសាទនាង12បងប្អូនឃើញស្រះទឹកមួយនៅពីក្រោយប្រាសាទនាង12ហើយបងប្អូនអញ្ជើញមកដល់ព្រះវិហារ7វែងបងប្អូនណាជាទីអាស្រមដែលបច្ចុប្បន្ននេះដាក់តម្កល់រូបសំណាកដើមកំណើតនៃប្រាសាទបាយ័នដែលមានព្រះនាមថាព្រះជីពុទ្ធមហានាថដែលតំណាងឲ្យដួងព្រលឹងព្រះបាទជ័យបរមន្ទទី7លាចម្រោះជាមួយនឹងព្រះពុទ្ធសមណគុណ្ឌំព្រះបរមគ្រូត្រៃភពរបស់យើងបងប្អូនណាបាទដោយឡែកនៅកន្លែងនេះបងប្អូនខ្ញុំជម្រាបបងប្អូនលើកមុនថាជាគ្រឹះសំណង់រៀងការ៉េ18ម៉ែត្រ4ជ្រុងហើយតំបូលឈើបងប្អូនណាតំបូលឈើនៅពីលើជាទីកន្លែងសម្រាប់ដាក់តម្កល់នៅបដិមាករម្ចាស់ទឹកម្ចាស់ដីរបស់បុព្វបុរសយើងក៏ដូចជាបដិមាករជាមួយសាសនាព្រាហ្មណ៍បងប្អូនណាដែលបងប្អូនឃើញសំណង់នេះភាគច្រើននៅក្នុងសម័យកាលសតវត្សទី14 15ក្នុងរជ្ជកាលនៃព្រះបាទទស្សផែមបរិយវសានវងមុននឹងពួកសៀមជុំអក្លកទីក្រុងអង្គររបស់យើងបងប្អូនណាបាទបាទជួយបងប្អូនតែប៉ុណ្្នឹងសិនបងប្អូនណាបាទបាទចំពោះសំណង់4ជ្រុងការ៉េដែលសង់នៅពីក្រោយព្រះវិហារព្រះពុទ្ធសាសនាថេរវាទរបស់រាជវង្សានុវង្សព្រះបាទទស្សផែមនៅចុងសតវត្សទី12 14និង15មុននឹងការបោះបង់ចោលទីក្រុងអង្គរទៅកាន់រាជធានីភ្នំពេញបងប្អូនបើចាប់អារម្មណ៍អាចអញ្ជើញបន្ថែមទៅទស្សនាពិនិត្យមើលនៅទីអារាមវត្តសង្ឃទុកនៅទីអារាមព្រះអង្គកដែលនៅទិសខាងជើងនៃប្រាសាទបាយ័ននៅទីអារាមអាស្រមព្រះអង្គុត្រលោកនៅខាងលិចប្រាសាទបាយ័នទីអារាមព្រះអង្គទេពដែលស្ថិតនៅខាងត្បូងប្រាសាទបាយ័នជាដើមលក្ខនឹងលក្ខសរុបសេចក្តីទៅការអធិប្បាយរបស់ខ្ញុំជូនចំពោះបងប្អូនអំពីអាស្រម
ព្រះវិហារ7វែងនៃទីក្រុងអង្គរធំនៅពេលនេះសូមសន្យាបញ្ចប់តែត្រឹមនេះខ្ញុំបាទសូមអរគុណចំពោះការចំណាយពេលវេលារបស់អស់លោកអ្នកតាមដានទស្សនាคลิปវីដេអូរបស់យើងខ្ញុំសូមជម្រាបលា